ខ្ញុំចង់ឲ្យលីណាពីអ្នកសុភ័ក្រឯងហ្នឹងឲ្យតម្លៃមនុស្សជុំវិញខ្លួនយើងទាំងអស់គ្នា អូនេះ ចាបង ខ្ញុំរយ ឯងនោះចិត្តអត់ស្គត់មើលខ្ញុំប្រាប់មេ ខ្ញុំរយ ខ្ញុំយកឯកសារមកឲ្យ អរេអរេកុំចិត្តកុំកុំចិត្ត មេឲ្យយកមកឲ្យក ុំមកចិត្តខ្ញុំ អឺនេះនេះឯងទៅហៅអាពីរអ្នកនៅកន្លែងនោះឲ្យមកជួបខ្ញុំតិចមក ចាំមេចា មួយគ្រឿងពួកឯងស្រួយមួយឈួតទេហៅមកថតដែរ បងមេហៅបងឯងទៅជួបមកនោះទៅជួបឥឡូវមក ងារស្អីទៀតថ្ងៃថ្ងៃហៅជួប គេហៅខ្ញុំមិន បាទបាទអញ្ជើញនៅតិចមកបាទហ្នឹងហើយខ្ញុំមានរឿងមួយចង់ឲ្យលីណាពីអ្នកសុភ័ក្រឯងធ្វើតាមខ្ញុំខ្ញុំចង់ឲ្យលីណាពីអ្នកសុភ័ក្រឯងហ្នឹងឲ្យតម្លៃមនុស្សជុំវិញខ្លួនយើងទាំងអស់គ្នាហើយមនុស្សដែលមិនល្អយើងកុំទៅចិត្តឲ្យសោះ បាទបាទបាទ បាទអរគុណមេតែប៉ុណ្្នឹងមេ បាទបាទប៉ុណ្ណឹងខ្ញុំចង់ប្រាប់ អរគុណមេ បាទបាទអរគុណ ផាតផាតណែតិចមើល បាទមេបាទ នេះយកឯកសារនេះយកឲ្យលីណាបញ្ចូលតិន័យប្រញាប់យកមកឲ្យខ្ញុំណា បាទមេ បាទ បងនេះមេឲ្យយកឯកសារមកឲ្យបញ្ចូលប្រញាប់ឥឡូវហ្នឹង មនុស្សដែលមិនល្អយើងកុំទៅចិត្តឲ្យសោះ កុំចិត្តខ្ញុំកុំចិត្តខ្ញុំកុំចិត្តខ្ញុំ មិនយ៉ាង កុំចិត្តខ្ញុំឲ្យសោះ ខ្ញុំយកឯកសារមកឲ្យ អរេអរេកុំចិត្តកុំកុំចិត្ត មេឲ្យយកមកឲ្យប្រញាប់ កុំមកចិត្តខ្ញុំនេះយើងស្ដាប់គ្នាទេ គូនេះឲ្យម៉ានទេបី មេខ្ញុំយកទៅឲ្យគាត់គាត់អត់ព្រមយកខ្ញុំអត់ដឹងថាគាត់កើតស្អីគាត់ដេញខ្ញុំមកវិញមេ ចាអាហ្នឹងមិនវាស្គួតជ្រុះអីវាឲ្យឯកសារយកឲ្យទៅប៉ុណ្ណាហ្នឹងមិនអត់ស្ដាប់បញ្ជាខ្ញុំអីយ៉ាណាយកឲ្យវិញ ស្អីបាទមេ តែឯងឲ្យតម្លៃមនុស្សជុំវិញខ្លួនយើងទាំងអស់គ្នាហើយមនុស្សដែលមិនល្អយើងកុំទៅចិត្តឲ្យសោះ អូនេះ ចាបង ឯងយក100 អេបងឯងមិនណា យក100 ឯងនោះចិត្តអត់ស្គត់មើលខ្ញុំប្រាប់មេ យក100 មើលខ្ញុំប្រាប់មេបងឯង តាប់លើអេយក100គ្រប់គ្នាអីអស់នេះ100 100អី មេម៉ែឯងមើលបងភ័ក្រគ្រាន់ខ្ញុំដើរចិត្តគាត់ស្ដាអឺយក100យក100និយាយមកដូចមើងងាយយើងហ្មង តែពីរហ្នឹងមិនវាស្គួតជ្រុះអីមិនតែហៅប្រជុំមកហើយមិនទៅហៅវាមកជួបខ្ញុំតិចមើល ចាំមេ មេ ចុះមិញខ្ញុំឲ្យយកឯកសារហ្នឹងឲ្យសុផាតគាត់យកទៅឲ្យមិនអត់ទទួលគាត់ចឹង មេចាំមេប្រាប់ខ្ញុំមិញថាអ្វីដែលមិនល្អអ្វីដែលអាក្រក់កុំឲ្យចូលក្បែរខ្លួនមេមើលគាត់មើលគាត់មានស្អាតណាស់អញ្ចឹងខ្ញុំមិនឲ្យគាត់ចូល ហើយចុះឲ្យសុភ័ក្រមិនដែរមិនបានទៅឲ្យលុយគេ100គេដែរហ្នឹង ហើយទៅមានអីថាឲ្យមើលមនុស្សជុំវិញខ្លួនឲ្យតម្លៃអ្នកជុំវិញខ្លួនហើយអានេះខ្ញុំឲ្យវា100តាឲ្យ100តា ហើយមិនមកមកឲ្យគាត់100នេះឲ្យគាត់ជាមិនវិញ ខ្ញុំឲ្យឲ្យតម្លៃមនុស្សជុំវិញខ្លួនខ្ញុំឲ្យ100តាមកថោក ខ្ញុំឲ្យតម្លៃជុំវិញខ្លួនហ្នឹងខ្ញុំឲ្យយើងគោរពទេមិនឲ្យតម្លៃគេមិនមិនមែនគាត់ជារឿងលុយរឿងកាក់ទេ ប្រាប់អត់ច្បាស់